អនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកជាប្រភេទកូនឡានយកទៅប្រើប្រាស់ថ្ងៃនេះបងអូនសូមណែនាំនៅរថយន្តមួយគ្រឿងម៉ាក Kia Morning ផលិតឆ្នាំ04ជាប្រភេទឡានស្អាតឡានរៀបចំហើយរួចរាល់ឡានមួយគ្រឿងនេះថ្មីហ៎ពុកម៉ែបងប្អូនសបកកង់អីគឺថ្មី4គ្រាប់នៅអឺ85%ទៅ90%ទាំង4 ខាងក្នុងអីគឺនៅស្អាតលេងមញ៉េ Android ហើយឡានគឺបំពាក់ដល់មកដល់ជាគៀងគុជហើយឡានបំពាក់ជាគៀងគុជហើយពុកម៉ែបងប្អូនជាគៀងគុជអីគឺភ្លឺស្អាតណាម៉ាស៊ីនប្រអប់លេខជើងក្រោមអីគឺនៅស្អាតប្រេងម៉ាស៊ីនអីគឺបងអូនដូរជូនហើយរួចរាល់អស់ហើយគឺជាប្រភេទឡានថ្មីឡានរៀបចំហើយរួចរាល់យ៉ាន់អីគឺលេងហើយពុកម៉ែបងប្អូនយ៉ាន់អីថ្មីអីយ៉ាន់ហើយយ៉ាន់ស្អាត សបកកង់អីគឺនៅកាឡាជ្រៅជ្រៅសបកកាឡាគឺនៅ85%ទៅ90%ទាំងអស់ទឹកថ្នាំអីបងអូនប៉ូលីឲ្យអស់ហើយខាងក្រៅនិយាយទៅខាងក្រៅថ្មីឡានមួយគ្រឿងនេះបើសិនជាពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍យកទៅប្រើប្រាស់អីគឺអាចមកមើលមួយគ្រឿងនេះបានបងអូនធានាឲ្យអត់ខកចិត្តអត់ខកអំណងទេផ្លាកលេខខ្ពស់មក 3A លេវផ្លាកលេខអីកັບហើយអស់ពុកម៉ែបងប្អូនឥឡូវបងប្អូនទស្សនាខាងក្រៅមកជុំទីទៀតបងប្អូននឹងទៅបង្ហាញខាងក្នុងជូនថ្មីមួយគ្រឿងនេះយកទៅប្រើប្រាស់ដល់ខាងខំណងហើយបញ្ជាក់ពុកម៉ែបងប្អូនអានេះគឺជាប្រភេទ Kia Morning ផលិតឆ្នាំ04ឡានរៀបចំហើយរួចរាល់តម្លៃបងអូនដាក់38កន្លះចរចាគ្នាបានតិចតួច ជាប្រភេទឯកសារគ្រប់ឥឡូវសូមនាំអារម្មណ៍ពុកម៉ែបងប្អូនទៅមើលខាងក្នុងវិញម្ដងខាងក្នុងគឺបងអូនបំពាក់មកនៅមញ៉េ Android ហើយគឺជាប្រភេទអាធំពុកម៉ែបងប្អូនមញ៉េ Android កម្រាលតាប់ឡូហើយនឹងពុកខាងក្នុងអីគឺនៅថ្មីពីដានលើអីគឺស្អាត ពីដានអីគឺនៅស្អាតជាបងអូនឆេះអឺឲ្យពុកម៉ែបងប្អូនមើលនេះបញ្ជាក់ពុកម៉ែបងសោតែលេមកគ្រាប់ដែរសោគឺនៅដំណើរការទាំងអស់និយាយទៅប្រព័ន្ធភ្លើងជើងក្រោមអីគឺបងអូនឆែកមើលឲ្យអស់យកទៅពុកម៉ែបងប្អូនយកទៅដឹងតែប្រើប្រាស់តែម្ដងអត់មានត្រូវរៀបចំអីទៀតទេឡានប្រេងផ្សិនអីបងអូនតំដោហើយម្សិលមិញនិយាយទៅឡាននេះបាច់ឆើបាច់ឆើមិញ Android អីហើយស្រួលដើររលបំពាក់មកដល់ជាគៀងគុជម៉ាស៊ីនត្រជាក់អីល្ងាម៉ាស៊ីនត្រជាក់បើកតែមួយកាំអីអត់ចាញ់ថ្ងៃគឺល្ងាមួយគ្រឿងនេះថ្មីហ៎បងបងអើយប្រព័ន្ធភ្លើងជើងខំអីគឺបងអូនឆែកមើលឲ្យអស់បងបងយកទៅប្រើគឺអត់មានត្រូវធ្វើអីទេយកទៅចាក់សាំងជិះតែម្ដងថាចេះអូមកឆ្ងាញ់តើកញ្ចក់អីគឺដំណើរការទាំងអស់4មានអេក្រូយមានអីនៅនេះស្រាប់ថ្មីហ្នឹងមួយគ្រឿងនេះបញ្ជាក់ឡាននេះឆ្នាំ04ជាប្រភេទឡានរៀបចំហើយរួចរាល់អឺ LE តម្លៃ38កន្លះនិយាយគ្នាបានតិចតួចបំពាក់មកដល់ជាគៀងគុជហើយប្រព័ន្ធភ្លើងអីគឺបងអូនឆែកមើលឲ្យអស់ប្រព័ន្ធភ្លើងគឺដំណើរការល្អទាំងអស់គុជនេះភ្លឺស្អាតណាស់យប់ឡើងភ្លឺខ្លាំងអត់ចាញ់ភ្លើងគេធានាឲ្យអត់ធ្លាក់អត់ធ្លាក់ពលឺទេគុជនេះគុជតែល្អជើងក្រោមម៉ាស៊ីនអីគឺមកឆ្ងាញ់បងអូននិយាយទៅឡានបងអូនឆែកមើលឲ្យអស់ឆែកជូនឲ្យមកស្អាតស្ទើរចិត្តឡើងណាអូនខាងបងអូនគឺដូរជូនកន្លែងហ្នឹងឡាននេះតែកាត់មកបានម្សិលមិញដែរបងគាត់លក់ដូរសេរីចឹងបើសិនជាពុកម៉ែបងប្អូនមានចំណារអារម្មណ៍ពេញចិត្តនៅរថយន្តមួយគ្រឿងនេះអាចតំណតំណងមកលេខទូរស័ព្ទដែលបងប្អូនបានដាក់នៅខាងក្រោមនោះបានសូមអរគុណ។